បងប្អូនបោះធម្មជាតិបោះសមុទ្រ បោះខ្មែរយើងនេះនិយាយពីចង់មួយខែក៏ចង់រឹងធៀមនេះរឹងឆ្កឹះតែដើម្បីបានហូបរបស់ធម្មជាតិណាសុខចិត្តកំងមកហូបដាក់ក្នុងទូនេះធំធំល្អបងប្អូនធ្វើអីឆ្ងាញ់បងប្អូននឹងពគាធម្មជាតិចេញពីសមុទ្រមកពីរហ្នឹងចូលពីរហ្នឹងចូលលើ3ខាំឡូហ៎ ខកផ្សំផង ធំដែរបងប្អូនមួយចិត្តធំហើយមើលតែខ្ញុំដាក់ទូកកបងប្អូនព្រោះអីយើងអ្នកគ្រប់ត្រូលរបស់ធម្មជាតិយើងទែលតាយកមកកែច្នៃមកដាក់ទូចូលនេះឥឡូវហូបបង្ហើយហើយហូបរបស់ស្រស់ស្រស់បង្ហើយឲ្យហើយ ធំល្អអត់បងប្អូន។